សូមស្វាគមន៍មកបងទាំងអស់គ្នាមកកាន់កសិករដាំអាសាឡាធម្មជាតិទាំងព្រឹកនេះគឺប្អូនមកថតអាសូឡាចែកជូនបងបងមើលទៀតហើយបងបងមើលណេះគឺដូចទឹករលកបងអើយដោយសារអីបងដោយសារវាកើតគោលើគ្នាតែម្ដងបងហើយសម្រាប់ពូជអាសាឡាខាងប្អូនលក់ជូនបងបងតម្លៃ1គីឡូត្រឹមតែ3000រៀលតែប៉ុណ្ណោះបើសិនតែបងកំងច្រើនខាងប្អូនមានព្រីតម្លៃជូនជាពិសេសទៀតចឹងបងបងកំងចាប់ពី15គីឡូឡើងខាងប្អូនមានព្រីថ្នាំជូនមួយកញ្ចប់សម្រាប់បាញ់ទៅលើអាសូឡាឲ្យកើត ចឹងបងបងដែលត្រូវការកំងឈុតខាងប្អូនមានឈុតបងមានឈុតចាប់ពី100000រហូតដល់230,000ឈុតខាងប្អូនបងចង់កំងប៉ុណ្ណាក៏ខាងប្អូនមានដែរបងហើយបងបងដែលមានសត្វចិញ្ចឹមណាបងអាចកំងជក់សាឡាយកទៅដាំបងព្រោះអីជក់ហ្នឹងគឺមានសារៈសំខាន់ណាស់សម្រាប់បងបងដែលចិញ្ចឹមសត្វបងបើសិនតែមន់ទាបង្គាបង្កងវិញហ្នឹងគឺស៊ីទៅធំថិតលឿនណាស់បងហើយធន់នឹងជំងឺទៀតបង ចឹងហើយបងបងដែលត្រូវការកំងគឺអាចតាក់ទងមកខាងប្អូនបានតាម chat ក៏បានតាម page ក៏បានអញ្ចឹងវីដេអូប្អូនថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងសូមជម្រាបលាសូមអរគុណ។